ឬធូបកាមួយដែលអ្នកចូលចិត្តមើលដឹងពីអាកំបាំងនិងចរិតលក្ខណៈពិតរបស់អ្នកជំរាបសួរប្រិមិត្តថ្ងៃនេះឆានែលជួចចិត្តមានល្បែងចិត្តសាស្ត្រមកចែករំលែកប្រិមិត្តសាឡបងលេងនឹងទូទាយកំសាន្តទៀតហើយដល់អ្នកទាំងអស់គ្នាគ្រាន់តែជ្រើសរើសរូបធូបកាមួយក្នុងចំណោមធូបកាដល់ស្រស់ស្អាតទាំង4ក្នុងរូបនោះវានឹងប្រាប់អំពីរឿងរ៉ាវក្នុងចិត្តនិងចរិតលក្ខណៈពិតថាអ្នកជាមនុស្សប្រភេទណាអ្នករយកធូបកាទី1បើមើលពីសម្បកក្រៅអ្នកជាមនុស្សដែលចេះឥទ្ធិពលវិជ្ជមាននិងមានភាពសតិធិនិយមប៉ុន្តែផ្ទុយទៅវិញខាងផ្លូវអារម្មណ៍អ្នកក៏មានចំណែកទន់ជ្រាយនិងទន់ខ្សោយដែរអ្នកតែងតែទៅតឹងរងចាំហើយសង្ឃឹមថានឹងទទួលបានការការពារពីអ្នកដតីអ្នកជាមនុស្សម្នាក់ដែលអាចទុកចិត្តបានដូច្នេះហើយមិត្តភ័ក្តិភ្ញៀវច្រើនរីករាយនិងចែករំលែករឿងរ៉ាវផ្សេងៗឲ្យអ្នកស្ដាប់អ្នកពេញចិត្តនឹងបោះដៃជួយអ្នកដតីប៉ុន្តែមិនហ៊ានពឹងគេវិញទេព្រោះខ្លាចបង្កបញ្ហាច្រើនទើបសុកចិត្តព្យាយាមដល់ខ្លួនឯងយ៉ាងអស់ពីសមត្ថភាពអ្នករើសយកធូបកាទី2អ្នកជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់ណាស់អ្នកស្មោះត្រង់ជាមួយមិត្តណាដែលរាប់អានគ្នាបានព្រោះចង់រក្សាមិត្តភាពនេះឲ្យយូរអង្វែងចំពោះមនុស្សដែលខ្លួនមិនចូលចិត្តវិញអ្នកមិនរវីរវល់ជាមួយដាច់ខាតបើអាចបានសង់តែដកខ្លួនចេញឲ្យឆ្ងាយមិនចង់ឃើញសបីតែស្រមោលអ្នកមានភាពប្រកបប្រជានិងផ្លូវអារម្មណ៍ណាស់ប៉ុន្តែក្នុងរឿងស្នេហាវិញពេលខ្លះអ្នកប្រាអារម្មណ៍តែគ្មានហេតុផលរាល់ពេលប្រឈមមុខនឹងឧបសគ្គអ្នកពោពេញទៅដោយភាពក្លាហានក្នុងការទទួលខុសត្រូវជាយានស្វែងរកឫសគល់នៃបញ្ហានិងដោះស្រាយយ៉ាងឆាប់រហ័សអ្នករើសយកធូបកាទី3អ្នកមានមោទនភាពចំពោះខ្លួនឯងខ្ពស់ណាស់និងមានការគិតបែបចាស់កំរិលនៅក្នុងចិត្តវិញពោពេញទៅដោយអនុស្សាវរីយ៍ជាច្រើនដែលមិនអាចបំភ្លេចបានអ្នកជាមនុស្សដែលសម្បូរទៅដោយអារម្មណ៍ដូចជាពេលខ្លះឬពាក្យគេនិយាយទាំងតាំងចិត្តនិងមិនតាំងចិត្តអ្នកតែងតែយកមកដេកគិតខូចចិត្តរាល់ថ្ងៃបើខ្លួនធ្លាក់ក្នុងស្ថានភាពតល់ច្រកវិញអ្នកមានស្មារតីក្នុងការដោះស្រាយបញ្ហាទាំងនោះបានយ៉ាងល្អជាមនុស្សដែលហួងហាយមុខមាត់នឹងសេចក្តីថ្លៃថ្នូរណាស់រហូតដល់ពេលខ្លះនាំទុកដល់អ្នកដតីហើយប៉ះពាល់ដល់សម្ព័ន្ធភាពក៏មានអ្នករើសយកធូបកាទី4អ្នកដតីមើលមកថាអ្នកជាមនុស្សរឹងមាំណាស់ប៉ុន្តែធាតុពិតដ៏សែនជ្រៅអ្នកជាមនុស្សដែលឆាប់ប្រតិកម្មណាស់អ្នកមិនអាចទ្រាំឲ្យអ្នកដតីមកបោកបញ្ឆោតខ្លួនបានទេអ្នកតែងតែរំពឹងថាបានរាប់អានជាមួយមនុស្សដែលស្មោះត្រង់អាចទុកចិត្តបានអាចពឹងពាក់បានក្នុងគ្រាអាសន្នអ្នកងាយភ្ញាក់ផ្អើលរហូតដល់ធ្វើអ្វីមិនត្រូវលទ្ធផលចុងក្រោយអាចមកពីអ្នកមានអារម្មណ៍បាក់ទឹកចិត្តនិងចោះញោមទើបមិនអាចរកដំណោះស្រាយដែលល្អបានទម្លាប់បែបនេះមិនល្អទេវាបានតែធ្វើឲ្យអ្នកខូចចិត្តឥតប្រយោជន៍ជាពិសេសអ្នកនឹងបាត់បង់ឱកាសល្អល្អដែលនឹងចូលមកទៀតផងជាការពិតណាស់សម្រាប់ការបោះស្រាយនៅក្នុងវីដេអូនេះតើធូបកាទាំង4មួយណាជាធូបកាដែលបងប្អូនចូលចិត្តជាងគេសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ជួយ Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា